បាទឥឡូវបងប្អូនសែនឌីអេហ្គោបានណែនាំខ្មែរកោហុងទស្សនានៅទស្សនីយភាពរ៉ោនហៀបាទត្រឹមជើងបាទអូដងថោនគេសែនឌីអេហ្គោមើលពីខាងម្ខាងនេះតើទៅបានត្រើយម្ខាងនេះស្អាតមែនទែនបងប្អូនស្អាតបាទស្អាតណាស់បងប្អូនអើយបាទអានេះវាជាសំណាងខ្ញុំដែរបាទវាជាភពសំណាងរបស់ខ្ញុំដែរបាទបានមកទស្សនានៅកន្លែងស្អាតស្អាតកន្លែងល្អបាទស្អាតមែនទែនបាទស្អាតណាស់បាទនេះតាមថោនសានិគមចាំលឺតែឈ្មោះលឺមិនដល់ឃើញឥឡូវគេយកអាទេពុកស្អាតលើកអាទេពុកយកណាបងយើងបាទទៅក្នុងសិនទៅមកបាទអញ្ជើញបាទទៅណាខ្ញុំទៅតាមលឺ42ឆ្នាំមកហើយដល់មកបាទអញ្ជើញអញ្ជើញពីនៅនេះចាប់ទៅធ្វើការក្នុងដងថតរបស់ជំនាញទូទូបាត់ទៅបាទសូមជើញទស្សនាទស្សនីយភាពជាមួយខ្ញុំបាទបាទធ្វើដំណើរជាមួយខ្ញុំបាទបាទបាទនេះជាសន្តានចិត្តដែលមូលហេតុខ្ញុំបាទចង់ជម្រាបថាបងប្អូនមើល YouTube ខ្ញុំបាទហើយមើលរងឯងចឹងទៅបងប្អូនបានដាក់អារម្មណ៍និងមនោសញ្ចេតនានឹងទៅក្នុង YouTube ខ្ញុំបាទពេញចិត្តខ្ញុំបាទនឹងគ្រួសារហើយនឹងទស្សនីយភាពបាទតអញ្ចឹងទៅវាបង្កើតបានជានិស្ស័យបាទព្រោះបងប្អូនមើលទៅបងប្អូនពេញចិត្តបងប្អូនវាបានជានិស្ស័យដល់បានជានិស្ស័យដល់ថ្ងៃមួយខ្ញុំបាទធ្វើដំណើរមកជួបបងប្អូនផ្ទាល់បានជួបបងប្អូនផ្ទាល់ feeling like យើងបងប្អូនរួមផ្ទៃជាមួយគ្នាបាទនេះដែលខ្ញុំបានមាន experience មានការដកបទពិសោធន៍បាទបងប្អូនទទួលរាក់ទាក់មែនទែនបាទដល់អញ្ចឹងខ្ញុំបាទលុកបែកថាហេតុអីបានជាយើងមិនដែលស្គាល់គ្នាសោះក្រាន់តែ friend នឹង Facebook ក្រាន់តែជា fan មើល YouTube ខ្ញុំបាទប៉ុណ្ណឹងមិនក៏ relationship នឹងវាជ្រៅដល់ឋានៈនឹងបាទតាមពិតបងប្អូនមើល video ខ្មែរកោហុងថតនៅស្រុកខ្មែរនឹងបងប្អូននឹកស្រុកបាទនឹកស្រុកនៅភូមិកំសត់ខ្លួនបាទដល់កំសត់ខ្លួនចឹងទៅបងប្អូនមានសន្តានចិត្តមេត្តាបានមានសន្តានចិត្តធម៌មួយថាកុំបានខ្មែរកោមថតឲ្យមើលយើងអត់បានឃើញទស្សនីយភាពនឹងជីវិតរស់នៅពិតរបស់បងប្អូនខ្មែរយើងទេតោះអញ្ចឹងវាកណិចបន្តិចទៅហើយបាទកណិចទៅដល់មើលយូរទៅរឹតតែចូលចិត្តឡើងរឹតតែចូលចិត្តឡើងដល់អាចូលចិត្តឡើងចូលចិត្តឡើងចូលចិត្តឡើងធ្វើទឹកបង្កើតបានទៅជានិស័យបាទបាទបានទៅនេះនេះស្ដាយទៅបាទដល់អញ្ចឹងដល់ខ្ញុំបាទមកលេងអញ្ចឹងបងប្អូនវល់កម្មមែនទែនបាទបងប្អូនស្រឡាញ់មកស្ទុះបាទមកអោបចាប់ដៃបាទប៉ៅញ៉ាំគេងបាទចប់សារពើហើយក្នុងការប
្រស័យតាក់ទងទៀតក៏ល្អក្លឿនសឹងថាបងប្អូនបកើតបាទកើតរួមផ្ទៃបាទនេះហើយដែលបានន័យថាអំពើដែលយើងធ្វើអំពើល្អដែលយើងធ្វើវានឹងផ្ដល់វានឹងសច្ចៈធម៌វានឹងផ្ដល់ហើយវានឹងផ្ដល់សេចក្តីសុខឬវានឹងផ្ដល់នៅអំពើល្អអំជាផលកសលនោះវាផ្ដល់ឲ្យយើងវិញបាទផ្ដល់ឲ្យយើងបាទនេះខ្ញុំបាទចង់ជិនរៀបបាទចង់ជិះរៀបអ្វីដែលខ្ញុំបាទគឺវាជាពាក្យរឿងពិតបាទចង់ផ្ដល់ជូនបងប្អូននិស័យនឹងធំណាស់បងប្អូនវាជួនកាលវាបៀលពីបន្តិចបន្តួចនឹងរួមគ្នានឹងទៅតរមតាបាទអូនអើយបែងចឹងមិនគេមិនចាប់ទេរេអូនបាទខ្មែរក៏ហូមជួយចិត្តទៅដល់ឃើញឥឡូវផ្លែព្រំឥឡូវបេះដាក់ថងឲ្យបងប្អូនមកគេចាប់ផាកទៅណាមកក្រប500នឹងផាកមែនប៉ុណ្ណាអូនណាអូយបាទគ្រួសារខ្ញុំពិបាកណាបងប្អូនហើយទៅដល់ណាគេងចំណេញពេលនោះបាទបេះហើយនេះអូថាមិនគេងចំណេញទេបាទបងប្អូនផ្លែព្រំបាទផ្លែព្រំដូចព្រះត្រីអញ្ចឹងឯងដូចព្រះត្រីបាទណែទេវាដូចព្រះត្រីអញ្ចឹងបាទនៅស្រុកនឹងគេដាំលម្អប៉ុន្តែផ្លែនឹងវាទុំមកលួយចោលបាទទុំមកលួយចោលបាទប៉ុន្តែបើប៉លីសគេមកតែ sorry ma'am not allowed to pick like that កូចតម្រោះបាទអានឹងរឿងនឹងចាប់ដោះផ្សាយទៀតតាបាទនឹងយើងកុហកគេវិញណា sorryខ្ញុំអត់ដឹងច្បាប់ទៅឡប់ប៉ារ៉ាស៊ីតសែនដែរយើងប្រាប់គេថាអត់ដឹងច្បាប់ទៅឡប់អានោះវាអកិនសឡមែនទេបាទបាទប្រពន្ធខ្ញុំទៅវាផ្លែអលួយចូលបាទស្អាតបងប្អូនអើយស្អាតណាស់បងប្អូននេះហើយគឺកន្លែង Hotel ដែលណា President ឬ whatever គេងស្នាក់កំដឹងឯងចាំតថាតទេវាមែនហ្នឹងឯងមើលទៅបាទអត់ទោះណែជួយពិពណ៌នាក្នុងកញ្ចក់នឹងអាកប៉ាល់នៅខាងមុខនឹងកប៉ាល់តៃដែរបាទកប៉ាល់ Air Force ខាង Air Force ខាងបាទ Base Air Force ហ្នឹងបាទកប៉ាល់ច្បាំងបាទកប៉ាល់ច្បាំងបាទនឹងបាទ Navy បាទអីចាអាគីក្រហមហ្នឹងគេអូតែគេជាជនធម្មតាតតែប្រជាជនធម្មតាតដូចខាន់ដូបាទជាជនធម្មតាបាទស្អាតបងប្អូនបាទណាតក្លឹបចូលចាំថតអីហ្នឹងឯងចង់បានទេចង់បានរូបនឹងថតអីអីទៅដឹងចាំថតរូបសិលឹកតបាទវាបានដៃវាមិននឹងបានដៃវាមិននឹងនេះឈរនៅខាងនេះខ្ញុំថតឲ្យតិចទៅឈរណែឡានបកកាន់ឲ្យស្រួលបងអត់បិទទេអូខេច្រកកាន់ឲ្យនឹងអូនចាប់ដៃជៀកខាងនេះមួយទៀតទៅវានឹងមែនទេអូខេដូចចាំងថ្ងៃល្ងឹតល្ងឹតអញ្ចឹងឯងអ្នកអូនមកខាងនេះបានវាច្បាស់អូនកំមូលលឿនអូនមូលលឿនបាទសូមជម្រាបសួរឥឡូវទស្សនីយភាពឃើញបណ្ដើបណ្ដើនេះគឺថានៅខាងក្រៅខ្ញុំគឺថាដងថោនសេនឌីអេហ្គោបាទសូមយូរ៉ុបបាទអានឹងកោះគេកោះគេហ្នឹងទេថោនសេនឌីអេហ្គោអូននៅស្ងៀមទីក្រុងបាទហើយស្អាតមែនទែនបងប្អូនស្អាតណាស់បាទសឹងថាខ្ញុំមិនចង់និយាយក៏បងប្អូននេះគឺថាសិនដូចឋានសួគ៌ប៉ុន្តែខ្ញុំអត់ដែរបានទៅឋានសួគ៌ទេបាទព្រោះខ្ញុំអត់ដឹងឋានសួគ៌ទៅមុខទៅណាដែរប៉ុន្តែតែវាស្អាតលើសពីកម្រិតដែលយើងសន្និដ្ឋានឬយើងវាយតម្លៃបានដែលក្នុង level យើងហ្នឹងយើងថាវាយើងទុកដូចជាឋានសួគ៌ទៅចុះបាទប៉ុន្តែវាយើងមិនដែលដល់ទៅឋានសួគ៌ទេបាទស្អាតមែនទេបាទសូមបងប្អូនទស្សនាយនេះគឺថាបងប្អូនលោកណែជូនយើងចាំបានផ្នែកក្រុមណែបំណំយកទស្សនីយភាពជូនបងប្អូនរ៉ោណវើលមើល
ប៉ុន្តែពិតគាត់ខូចតែគាត់ចង់ចូលនៅក្នុង YouTube ដែរទេបាទគាត់ថានឹងមកនិយាយថាគាត់ណែអានេះពាក្យខ្មែរយើងគាត់ថាគាត់ព្រួយមួយបាញ់បានសត្វពីរបាទអត់ខុសទេបាទចាំពិតគាត់បាទចាំមើលចាំតែពីនេះពីនេះជាកម្មគាត់ដែរបាទចាំតែពីនេះជាកម្មណែនេះជារៀបត្រង់ណែគាត់ខាងណែលោកគ្រូអប៉ោងបាទគាត់ប្រកែកដោះខាត់ជើងអប៉ោងបាទចង់បាញ់លើបាញ់ក្រោមចង់ចេញយ៉ាងម៉េចហ្នឹងបាទគាត់ច្បាស់ណាស់លោកគ្រូអប៉ោងច្បាស់មែនទេបាទបាទសំទោសបងប្អូនខ្ញុំកុហកទេមិនមែនទេលោកអើយខ្ញុំច្បាស់ណាស់ការចូលឆ្នាំខ្មែរពាក់ខែទីខែអស់លីដល់នេះកន្លោះចូលពីសង្គមបាទបងប្អូនណាតំណាក់តំណងឯតំណាក់តំណងតាមខ្មែរកុហកបាទចូលពីសង្គមនៅអរOrigin បាទខ្ញុំប្រមាណឯកូន5ឡើយកំដៅណាលោកអើយបាទបាទនេះណែតកែពីសង្គមចាស់កណ្ដឹងគល់បរិយតកែណែកាប់ឈើហុកលក់បាទអត់មែនទេមែនអត់មែនទេមិនកាប់ឈើហុកទេធម្មតាលោកបាទត្រូវបាទកាត់តកែម៉ាស៊ីនត្រូវបាទនៅគល់បរិយនៅអាក្បាលស្ពានគល់បរិយបាទណែនេះឯងតកែបាទចូលថាចេះតកែនឹងមិននៅខ្វែងម្លេះកាលនឹងកាត់នៅកូនឪពុកកាត់បើកតែរងសិនស្រូវកូនតកែកូនតកែអរកូនបងប្អូនណាចេះតែញែកលេងទៅដើម្បីចែកគ្នាសើចចេះតែបងប្អូនបាទអរគុណច្រើនបាទស្អាតមែនទែនបាទឥឡូវបន្តពីនឹងទៅណែថតបានមកផុសពីបាទបងប្អូនចុះ